ដូចសុភីដែលជាអតីតតារាសម្ដែងស្រីកំពូលមួយរូបបានចាក់ឆ្ងាយពីវិស័យសិល្បៈជាច្រើនឆ្នាំមកហើយសម្បីតែការចូលរួមនៅក្នុងកម្មវិធីជប់លៀងផ្សេងៗជាមួយអ្នកសិល្បៈដទៃក៏គេមិនសូវឃើញវត្តមានរបស់នាងដែរឥឡូវនេះមានដំណឹងថាតារាស្រីទម្រង់មុខមានមុនស្នេហ៍រូបនេះបានវិលត្រឡប់មកកែសម្ដែងវិញហើយ ថ្នាក់អ្នកនាងបានដល់ជាមួយនឹងអារីណាអូហ្វឡូរីហើយនៅហើយកថាអេអូជីមកបានអ្នកនាងកុំភ្លេចធ្វើការដល់ឡូតដើម្បីចូលរួមប្រកួតជាមួយនឹងការប្រកួតមួយអាទិត្យគឺទទួលបានទឹកប្រាក់រហូតដល់10,000រៀលដល់អាទិត្យអ្នកនាងគ្នាជឿនខ្លាំងមែនទែនហើយទឹកប្រាក់រង្វាន់ធំគឺ100រៀលអ្នកនាងគ្នាអេមខ្លាំងមែនទែនទឹកប្រាក់សរុបគឺ200រៀលគឺជឿនខ្លាំងមែនទែនអ្នកនាងគ្នាកុំភ្លេចធ្វើការដល់ឡូតជាមួយនឹងអេអូជីមកបានដើ
ងរូបភាពជាមួយគ្នានោះគឺកញ្ញាតឹមរដ្ឋាបានគូបញ្ជាក់ពីរឿងនេះតឹមរដ្ឋាបានប្រាប់ថាដោយសុភាពិតជាវិលមកចាប់អាជីពសម្ដែងវិញមែនហើយរូបភាពដែលគេបានឃើញនាងនិងសុភាថតរួមគ្នានោះគឺជាសកម្មភាពរបស់ពួកនាងក្នុងការថតភាពយន្តជាមួយគ្នាដែលរឿងនោះមានចំណងជើងថាម្ដាយពីរដោយសុភាបានបាត់មុខពីសិល្បៈតាំងពីអំឡុងឆ្នាំ2014ក្រោយពីនាងបានចូលរួមសម្ដែងក្នុងបទ Call មកបងមិនសុំលេខគេរបស់លោកព្រាបសុវត្ថិក្រោយមកទៀតនាងក៏បានវិលត្រឡប់មកការសម្ដែងជាថ្មីនៅអំឡុងឆ្នាំ2018នៅក្នុងរឿងផ្កាថ្មរបស់ស្ថានីយ៍ទូរទស្សន៍ហង្សមាសបន្តមកទៀតនាងក៏បានស្ងប់ស្ងាត់ជាថ្មីទៀតនៅអំឡុងពេលបាត់មុខនេះយូរយូរម្ដងគេឃើញនាងបានបញ្ចេញរូបភាពស្ដីពីជីវិតឯកជនរបស់នាងនៅលើគណនី IG ចំណុចដែលគួរឲ្យចាប់អារម្មណ៍នោះគឺសុភាបានបង្ហាញឲ្យឃើញពីភាពប្រែប្រួលរាងកាយស្ទើរមិនគួរឲ្យជឿដោយគេឃើញនាងឡើងគីឡូច្រើនដល់ថ្នាក់មើលសឹងតែមិនស្គាល់